បាទបងប្អូននៅក្នុង TikTok នេះចូលសួងមួយទៀតហើយ18000បាទបានតែ18000ដុល្លារពុកម៉ែបងប្អូនតែមិន18000លុយខ្មែរទេនេះអរកយបាទ friend TikTok friend Facebook បានមករយៈនេះចូលរង្វាន់នេះញឹកតិចហើយបងប្អូនអើយបងចូលញឹកមិនបានមួយថ្ងៃ3 4 5ប៉ុង បាទប៉ុងហ្នឹង បាទមួយថ្ងៃ3 4 5ប៉ុងមួយថ្ងៃ3 4 5ប៉ុងអញ្ចឹងចូលញឹកទៀតតិចទៀតកាត់ជើងហើយពុកម៉ែបងប្អូនបាទនេះហើយយកជាមួយនឹងនំសំជាមួយនឹងនំសំនឹងវើកហើយហើយបាទហើយស្រាបៀរកម្ពុជានំសំក៏យកហើយដែរហើយត្រាក្រន50ដុល្លារ10ដុល្លារក៏យកហើយដែរឥឡូវយកបាន18000ទៀតនេះអូខប់សេរីមែនទេពុកម៉ែបងប្អូនបាទបងប្អូននៅក្នុង TikTok complete follow ខាង TikTok ឲ្យបេះដូងអ្នកមួយផងបងប្អូនក្នុង YouTube កុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតណាពុកម៉ែបងប្អូនបាទអរគុណជួបគ្នានៅវីដេអូក្រោយបាយបាទបាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីបាទថ្ងៃនេះគឺខ្ញុំមកចែករំលែកប្រាប់ម៉ែបងប្អូនពីការមើលនៅរង្វាន់ភេសជ្ជៈវើកបាទជើងបើវើកនេះបើមិនត្រូវមកកំប៉ុងគឺត្រូវមួយដុល្លារបងប្អូនបាទអញ្ចឹងជាទូទៅមិនថាតែភេសជ្ជៈវើកទេគឺគ្រប់ភេសជ្ជៈដែលមានរង្វាន់ស្រាបៀរមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនាកម្សាន្តនៅក្នុងបណ្ដាញសង្គម YouTube ផងដែរបាទហើយពីមុនធ្លាប់ត្រូវនំសំហើយណាបងប្អូនជាមួយនឹងវើកហើយស្រាបៀរកម្ពុជាក៏ត្រូវនំសំហើយដែរភេសជ្ជៈត្រាកនបាទក៏ធ្លាប់ត្រូវ50ដុល្លារហើយដែរបងប្អូនឥឡូវយើងតាមដានជាមួយភេសជ្ជៈវើកនេះត្រូវត្រូវគុញឬក៏ត្រូវ មកបាន ត្រូវឈួងណាបងប្អូនបាទហ្នឹងហើយខ្ញុំថាបើមិនគុញឈួងអញ្ចឹងគោលការណ៍មានអីច្រើនទេបងប្អូននេះយើងយកយកយកបន្ទាត់នេះនេះបាទឥឡូវបន្ទាត់នេះរៀងចេញនៅឆ្ងាយពេកបងប្អូនបន្ទាត់លឿងវានេះវាមានបន្ទាត់វាមួយអានេះកំប៉ុងថ្មីបងប្អូនវាចេញអត់ចំជាមួយកពកកវលក្បាលទេនេះអញ្ចឹងអត់សូវសង្ឃឹមដោយអាបុកចំប្រហែលទេបងប្អូនយើងថា50យើងថា60យើងថាត្រូវ60ខុស70បងប្អូនដោយសារវានៅងាកឆ្ងាយដែរនៅដល់នេះបងប្អូនអកោះជាមួយខ្ញុំអស់គ្នាយើងគ្រាន់តែកោះមកមិនមែនជាកំកត្រូវបងប្អូនបើអត់ជាកំកគឺដឹងតែខុសបងប្អូនតែឥឡូវនេះគឺត្រូវហើយបងប្អូននេះនេះមានលេខមានលេខតាដឹងថាត្រូវប៉ុន្មានណាបងប្អូនត្រូវមួយកំប៉ុងនេះបងប្អូននេះពិតពិតតែម្ដងបងប្អូនអរគុណជួបគ្នានៅវីដេអូក្រោយបាក់ចិត្តដល់ហើយពុកម៉ែបងប្អូននេះមិញអត់បានធ្វើវីដេអូពុកម៉ែបងប្អូនអឺដោយសារមានវីដេអូនៅក្នុងទូរស័ព្ទច្រើនដែរហើយឥឡូវនេះ10ដុល្លារទៅព្រឹកទៀតហើយនិយាយរួមទៅអឺសំណាងវាមើលអត់ឃើញបងប្អូន ដល់វគ្គចែកលុយទៀតហ្នឹង អញ្ចឹងពូគាត់ហូបវើកហើយនេះគេនេះគេ ហោះប្រុត គ្រុតឥឡូវខ្ញុំនេះនេះមិនមែនសំដែងណាបងប្អូនគឺអឺពិតពិតតែម្ដងនិយាយរួមទៅ10ដុល្លារ 10ប៉ុងឯង 10ប៉ុងហ្នឹងដល់កើតដល់10ប៉ុងនេះនេះម៉ែបងប្អូនតែនៅក្នុង TikTok កុំភ្លេច follow account TikTok និងបោះ comment អ្នកមួយអ្នកមួយមកថា ចូលមួយ យើង ដល់ យើង ចូលមួយ អួតគ្នាណាបងប្អូនអញ្ចឹងជាទូទៅមិនថាភេសជ្ជៈគ្រុតនេះទេអឺបាទត្រាក្រនេះទេគឺគ្រប់ភេសជ្ជៈមានវ័ននិងស្រាបៀរមានវ័នខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរអញ្ចឹងពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe ដាក់រូបឡើងមួយផងពុកម៉ែបងប្អូនអឺអត់ត្រូវ ហ៎ អត់ទេ អត់ទេ បាទហ្នឹងអីអឺខ្ញុំធ្លាប់ត្រូវ50ដុល្លារម្ដងហើយនឹងជាមួយជាមួយនឹងនំសំបងប្អូន អត់ត្រូវហ៎ នំសំណានំសំជាមួយនឹងភេសជ្ជៈវើកហើយស្រាបៀរកម្ពុជាគឺយកបាន2ដងអាត្រាក្រនេះ50ម្ដងអា10 10ដុល្លារ2ដងម្ដងនេះនៅតែ48កំប៉ុងអត់តាន់ប៉ះណាពុកម៉ែបងប្អូនអត់តាន់ប៉ះអា48កំប៉ុងឥឡូវនេះគឺលុយលើគោកអានេះអត់អស់ទិញអត់អស់លុយហើយយើងចំណេញលុយទៀតតែគេចេញឲ្យ2កំប៉ុងនៅមួយកំប៉ុងទៀតបងប្អូនអញ្ចឹងមកកំប៉ុងទៀតទិញ10ដុល្លារទៀតគឺសំណាងមែនអរគុណជួបគ្នានៅវីដេអូក្រោយបាយបាត់